transform tool គឺជាផ្នែកមួយនៃ content library បានន័យថា transform tool ដំណើរការបានលុះត្រាតែយើងធ្វើការនៅលើ content library ជាទូទៅ transform tool គឺយើងចាត់ទុកថាមាន3 move tool rotate tool ជាមួយនឹង scale tool ហើយនៅក្នុងនេះយើងមាន tool ពីរទៀតដែលយើងនឹងប្រើលាយឡំបញ្ចូលគ្នាគឺ select ហើយនិង delete select ហើយនិង delete គឺជា general tool transform tool ដំណើរការដោយពឹងផ្អែកទៅលើ category របស់ asset ឬក៏ content library យើងមាន asset library ដែលយើងបានស្វែងយល់កាលពីវីដេអូមុនហើយយើងមាន option មួយទៀតឈ្មោះថា import model import model គឺសំដៅទៅលើ object ឬក៏ asset ដែលយើង import ចេញពីកម្មវិធីផ្សេងដូចជា SketchUp ឬក៏ការ convert file ទៅជា file ណាមួយដែល support ជាមួយនឹង Lumion នៅពេលដែលយើងឈរនៅលើ imported model បានន័យថាគឺយើងអាច select បានតែ model ដែលយើង import ចូលមកទេដូចគ្នាដែរនៅពេលដែលយើង select category ណាមួយអាចជា nature បានន័យថា asset ដែលយើងអាចធ្វើការ select បានឬក៏ modify បានគឺមានតែ nature ហើយនៅក្នុងនេះក៏យើងមាន option មួយដែរគឺ select all category នៅពេលដែលយើងបើក function មួយនេះបានន័យថាគឺយើងអាច select គ្រប់ category បានទាំងអស់asset មួយឬក៏ object មួយតែងតែមាន pivot របស់វាយើងអាច select នៅលើ pivot ដែលជាមុខងារចាស់នៅក្នុង Lumion ហើយការ update ក្រោយមកទៀតគឺយើងអាច select object របស់យើងដោយ click នៅលើ object ចូលតែម្ដងហើយនៅក្នុងនេះយើងអាចប្រើប្រាស់ control ហើយយើង drag ហើយនឹង drop មកដើម្បី select object របស់យើង hold control ដើម្បីបូក selection យើងប្រើ shift យើង hold control ជាមួយ shift control បូកជាមួយនឹង shift គឺយើងអាចបូក selection របស់យើងបានច្រើនតែនៅក្នុងករណីដែលយើង select object មួយយើង hold control ដើម្បីបូក select យើង hold control ជាមួយ shift ដើម្បី select object ផ្សេងទៀតជាច្រើននៅពេលដែលយើង select object របស់យើងហើយយើងអាចធ្វើការ modify ដោយប្រើជាលក្ខណៈ transform tool ដែលមាន move rotate ឬក៏ scale ជាមួយនឹងមុខងាររបស់វាមួយក៏អាចឲ្យយើងធ្វើការជាមួយនឹង parameter របស់វាបានដែរហើយនៅក្នុង Lumion យើងមាន option 2ទៀតគឺ undo move និយាយបានថា undo option របស់យើងមុនហ្នឹងជាមួយនឹង deselect all deselect move tool យើងអាច move object របស់យើង